ទីបំផុតអ្នកលួចដីគេលក់ត្រូវបានជាប់គុកបានសម្រេចតែមេឃនៅមិនទាន់ស្រឡះព្រោះដុំពពកស្អិតជាមួយមនុស្សលោកព័រមៀននេះឧបត្ថម្ភដោយឡាយឆៃងឹមទ្វារមូលជើងខ្ញុំមានផ្គត់គង់ទ្វារមូលដៃអ៊ីណុកញោមទ្វាររូតទ្វារសុវត្ថិភាពនិងប្រអប់សង្កសីមានម៉ូទ័រទ្វារមូលនិងម៉ូទ័រទ្វាររបងសម្រាប់ព័រមៀនបន្ថែមសូមទំនាក់ទំនងប្រព័ន្ធ 16 ប្រាំបីប្រជាពលរដ្ឋចំនួន46បានកាន់កាប់ដីស្របច្បាប់ចំនួន316ហិកតានៅក្នុងភូមិលៀបចាស់ឃុំពាក់ស្នែងស្រុកអង្គរធំខេត្តសៀមរាបដែលកាលពីឆ្នាំ2008ភាគីដើមបណ្ដឹងទាំង6នាក់រួមគ្នាបានប្រមូលទិញដីចំនួនខាងលើដោយឡែកម្ចាស់ដីថ្មីដែលមានគ្នា6នាក់នោះដោយសារតែការទុកចិត្តនិងរាប់អានបានព្រមព្រៀងគ្នាប្រគល់សិទ្ធិទៅឲ្យជនត្រីចោតយឹមសារិនក្នុងតំណែងជាមេការនិងធ្វើជាអ្នកតំណាងក្នុងការ ចាត់ចែងធ្វើកិច្ចសន្យាទិញលក់លិខិតប្រគល់ទទួលប្រាក់ថ្លៃដីលិខិតកក់ប្រាក់និងលិខិតទេសិតកាន់កាប់ដីធ្លីទាំង384ហិកតាជាមួយប្រជាពលរដ្ឋទាំង40គ្រួសារនោះរឿងរ៉ាវរំលោភសេចក្តីទុកចិត្តនិងលួចលាក់លក់ដីក្នុងទំហំរហូតដល់ទៅ385បានកើតឡើងកាលពីខែឧសភាឆ្នាំ2020នៅចំណុចភូមិឃុំខាងលើប៉ុន្តែនៅទីបំផុតឈានមកដល់ថ្ងៃទី23ខែមីនាឆ្នាំ2023នេះ យុត្តិធម៌ត្រូវបានផ្ដល់ជូនម្ចាស់ដីស្របច្បាប់6នាក់ក្រោយពីសាលាដំបងខេត្តសៀមរាបបានចេញសារក្រមផ្ដន្ទាទោសជូនជាប់ចោតឈ្មោះយឹមសារិននិងប្រពន្ធឈ្មោះពៅច័ន្ទនីកាដាក់ពន្ធនាគារកំណត់រយៈពេល1ឆ្នាំដោយបង្គាប់ឲ្យជូនជាប់ចោតទាំង2នាក់ប្តីប្រពន្ធប្រគល់ដីចិត្តសភាគរយនៃដី340ហិកតាដែលស្មើនឹងទំហំ260.6ហិកតាប្រគល់ឲ្យម្ចាស់ដើមវិញហើយត្រូវសងសំណងចំងឺចិត្តនៅប្រាក់2 40 ឆ្នាំលៀនរៀលឲ្យទៅដើមបណ្ដឹងរដ្ឋបពៃនីម្យ៉ាងវិញទៀតប្រជាពលរដ្ឋខាងលើសូមជម្រាបដល់អាជ្ញាធរដែលមានសមត្ថកិច្ចនិងសាធារណជនបានជៀសផងដែរថាជាវៀងការខូចខាតឬនយោបាយផ្សេងៗនិងបាត់បង់ពេលវេលាសូមប្រយ័ត្នបកគលជាប់ចោតឈ្មោះយឹមសារិននិងប្រពន្ធឈ្មោះពៅច័ន្ទនីកាដែលកំពុងប្រើប្រាស់ល្បិចកលផ្សេងទៀតជុំវិញករណីនេះដែរអង្គភាពធានអឹមមិនអាចសុំការបំភ្លឺឬមេធាវី របស់លោកយឹមសារិននិងប្រពន្ធរបស់លោកបានទេតែទោះយ៉ាងណាអង្គភាពព័ត៌មានរងចាំការបំភ្លឺនេះគ្រប់ម៉ោងធ្វើការតាមរយៈលេខ 075 55 55 791 2ខ្ញុំបាទកែវរដ្ឋាទូលទូអនឡាញ TNM ឡាយឆៃងឹមទ្វារមូលជើងខ្ញុំមានផ្គត់គង់ទ្វារមូលដៃអ៊ីណុកញោម ទ្វារូតទ្វារសុវត្ថិភាពនិងប្រអប់សង្កសីមានម៉ូទ័រទ្វារមូលនិងម៉ូទ័រទ្វាររបងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងប្រព័ន្ធ 011 និង 069 220 108